រដ្ឋាភិបាលត្បៃកូរ៉េខាងត្បូងព្រមមានរុស្ស៊ីម្ដងទៀតថាក្រុងស៊ីអ៊ូលអាចនឹងបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនបើកូរ៉េខាងជើងបន្តបញ្ជូនអាវុធទៅឲ្យរុស្ស៊ីប្រធានាធិបតីកូរ៉េខាងត្បូងយុនសុកជុលបានធ្វើការព្រមានជាថ្មីម្ដងទៀតទៅលើទីក្រុងមូស្គូអំពីទំនាក់ទំនងយោធាកាន់តែស៊ីជម្រៅរវាងទីក្រុងមូស្គូនិងទីក្រុងព្យុងយ៉ាងដែលថានេះជាការគម្រាមកំហែងមិនត្រឹមតែកូរ៉េខាងត្បូងនោះទេគឺគម្រាមកំហែងដល់អឺរ៉ុបទៀតផងលោកព្រមានថាការដឹកជញ្ជូនអាវុធទាំងឡាយណារបស់កូរ៉េខាងជើងដែលនៅតែបន្តទៅឲ្យរុស្ស៊ីនោះវាគ្មានអ្វីដែលកូរ៉េខាងត្បូងធ្វើដូចនេះមិនបាននោះទេចំពោះការបញ្ជូនអាវុធរបស់កូរ៉េខាងត្បូងទៅឲ្យអ៊ុយក្រែនលោកបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរិចទ័រគណៈលោកទៅចូលរួមកិច្ចប្រជុំកំពូលនៃមេដឹកនាំអង្គការ NATO ប្រព្រឹត្តទៅនៅលើទឹកដីសហរដ្ឋអាមេរិកពីថ្ងៃទី9ដល់ថ្ងៃទី11កក្កដាលោកយុនសុកយុលបានបញ្ជាក់ទៀតថាសារព័ត៌មានបានការរវាងរុស្ស៊ីនិងកូរ៉េខាងជើងនៅពេលនេះជាផែនការដែលគម្រាមកំហែងធ្ងន់ធ្ងរដល់សន្តិសុខសន្តិភាពមិនត្រឹមតែសម្រាប់ជួយឧបធិបកូរ៉េនោះទេគឺប៉ះពាល់ដល់អឺរ៉ុបនិងដល់ផ្នែកខ្លះនៃពិភពលោកទៀតផងដែលចាំបាច់ត្រូវតែបញ្ឈប់សកម្មភាពរបស់កូរ៉េខាងជើងនិងរុស្ស៊ីដែលប្រទេសពីរនេះលោកចោទថាកំពុងតែបង្កអស្ថិរភាពនៅពិភពលោកជាមួយគ្នានេះលោកយុនសុកយុលបានថ្លែងថាបើទោះជាលោកពង្រឹងសមត្ថភាពការពារជាតិជាមួយនឹងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តដោយសារតែលោកមើលឃើញអំពីអស្ថិរភាពនៅជ្រុងអបធុគ្រីមៀដែលរុស្ស៊ីលោកដៃកាន់តែជ្រៅតាក់ទងជាមួយនឹងយោធានៃប្រទេសកូរ៉េខាងជើងលោកប្រមានថាកូរ៉េខាងជើងបើនៅតែរកឃើញថាបានបន្តបញ្ជូនអាវុធទៅឲ្យរុស្ស៊ីកូរ៉េខាងត្បូងក៏អាចធ្វើដូចនេះផងដែរចំពោះប្រទេសអ៊ុយក្រែនលោកយុនសុកយុលធ្វើដំណើរទៅចូលរួមកិច្ចប្រជុំនៃមេដឹកនាំអង្គការយោធា NATO នោះគឺក្នុងឋានៈដែលកូរ៉េខាងត្បូងជាដៃគូជាមួយនឹងអង្គការយោធា NATO ដូច្នេះលោកប្រកាសថាដៃគូជាមួយអង្គការយោធា NATO គឺជារឿងចាំបាច់ដើម្បីពង្រឹងសមត្ថភាពកងទ័ពអ៊ុយក្រែនប៉ុន្តែលោកបញ្ជាក់ថាគឺជារឿងចាំបាច់ដែលពង្រឹងស្ថិរភាពនៅតំបន់អាស៊ីប៉ាស៊ីហ្វិកលោកបញ្ជាក់ថាប្រទេសជាដៃគូជាមួយនឹងអង្គការ NATO ភាគច្រើនគឺសម្លឹងឃើញ NATO ជាកម្លាំងការពារសណ្ដាប់ធ្នាប់ពិភពលោកហើយករណីដែលកូរ៉េខាងជើងបង្កបញ្ហានៅជ្រុងអបតិកនេះដែលចាំបាច់ធ្វើឲ្យទីក្រុងស៊ីអ៊ូលចាប់ដៃជាមួយនឹងក្រុម NATO ជាមួយគ្នានេះលោកនៅតែប្រពាកប្រមានទីក្រុងមូស្គូថាបើទីក្រុងមូស្គូមិនបន្ថយទំនាក់ទំនងយោធាជាមួយនឹងកូរ៉េខាងជើងគឺកូរ៉េខាងត្បូងក៏មិនបន្ថយទំនាក់ទំនងយោធាជាមួយនឹង NATO ផងដែរលោកយុនសុកយុលឲ្យដឹងថាកូរ៉េខាងត្បូងមិនទាន់បញ្ជូនអាវុធណាមួយទៅឲ្យអ៊ុយក្រែននោះទេបើទោះជាទទួលសំណើពីអ៊ុយក្រែនក៏ដោយនោះលោកបញ្ជាក់ថាឥឡូវនេះកូរ៉េខាងត្បូងកំពុងតែរងចាំថាតើកូរ៉េខាងជើងបានបន្តបញ្ជូនអាវុធទៅឲ្យរុស្ស៊ីថែមទៀតឬក៏យ៉ាងណានោះកន្លងមកទីក្រុងមូស្គូបានឲ្យដឹងថាកូរ៉េខាងជើងបានបញ្ជូនអាវុធទៅឲ្យរុស្ស៊ីតាមរយៈការដឹកជញ្ជូនតាមសមុទ្រនិងតាមរថភ្លើងផងដែរអាវុធគ្រាប់រំសេវដែលកូរ៉េខាងជើងបញ្ជូនទៅឲ្យរុស្ស៊ីមានដូចជាគ្រាប់កំភ្លើងធំនិងគ្រាប់មីស៊ីលនោះមិនតិចជាង5លានគ្រាប់នោះទីរុស្ស៊ីស្វាស្វែងរកជំនួយពីកូរ៉េខាងជើងរហូតដល់ស្វាស្វែងរកជំនួយពីចិនផងដែរប៉ុន្តែកូរ៉េខាងជើងជាអ្នកផ្គត់ផ្គង់អាវុធធំបំផុតសម្រាប់រុស្ស៊ីដែលធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនគ្រាប់កំភ្លើងធំដែលកូរ៉េខាងជើងបញ្ជូនទៅឲ្យរុស្ស៊ីភាគច្រើនសិតតែសល់ពីសម័យសហភាពសូវៀតគឺសល់ពីសង្គ្រាមកូរ៉េកាលពីដើមទសវត្សរ៍1950ប្រធានាធិបតីកូរ៉េខាងត្បូងយុងសុយុលបានឲ្យដឹងទៀតថាទំនាក់ទំនងជាមួយរុស្ស៊ីគឺស៊ីអ៊ូលនិងទីក្រុងមូស្គូនៅតែមាននៅឡើយនោះទីប្រទេសកូរ៉េខាងត្បូងមានចេតនាក្នុងការផ្ដាច់ទំនាក់ទំនងជាមួយទីក្រុងមូស្គូនោះទីលោកទទូចថាប្រទេសកូរ៉េខាងជើងត្រូវតែបញ្ឈប់ការផ្ដល់អាវុធទាំងឡាយទៅឲ្យរុស្ស៊ីបើកូរ៉េខាងជើងបញ្ជូនអាវុធរបស់ខ្លួនទៅឲ្យរុស្ស៊ីក៏គ្មានអ្វីដែរកូរ៉េខាងត្បូងបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនក៏មិនខកផងដែរកន្លងមកកូរ៉េខាងត្បូងឆ្លៀតបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនមិនមែនដោយផ្ទាល់នោះទេច្រើនតែមានការទិញពីសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបានទិញគ្រាប់កំភ្លើងធំផលិតនៅកូរ៉េខាងត្បូងប្រមាណជា80ម៉ឺនគ្រាប់ទៅហើយដោយបញ្ជូនទៅឲ្យអ៊ុយក្រែនអ៊ុយក្រែននៅពេលនេះមានហិរញ្ញវត្ថុដើម្បីទិញគ្រាប់កំភ្លើងទិញអាវុធផ្សេងៗទៀតពីបណ្ដាប្រទេសទាំងអស់
ដោយសារតែថ្មីៗនេះអ៊ុយក្រែនទទួលបានប្រាក់សុទ្ធពីប្រទេសឧស្សាហកម្មជឿនលឿនជី7ប្រមាណជា 50,000 លានដុល្លារសហរដ្ឋអាមេរិកដែលបានមកពីការរំអស់ទ្រព្យសម្បត្តិរបស់រុស្ស៊ីនៅលើទឹកដីនៃពួកបច្ចឹមប្រទេសអ៊ុយក្រែនដែលមានហេរញ្ញវត្ថុដ៏សម្បើមនេះក៏កូរ៉េខាងត្បូងសម្លឹងមើលផងដែរកូរ៉េខាងត្បូងជាប្រទេសដែលបញ្ជូនអាវុធទៅលក់នៅក្រៅប្រទេសមិនថាឡើយគ្រប់កំភ្លើងធំទីដែលកូរ៉េខាងត្បូងបញ្ចេញលក់ទៅក្រៅប្រទេសនោះសូម្បីតែរថក្រោះរថពាដែកនិងកំភ្លើងធំក៏ពួកបច្ចឹមប្រទេសកំពុងតែសម្រុកទិញពីកូរ៉េខាងត្បូងផងដែរប្រទេសនៅអឺរ៉ុបខាងកើតភាគច្រើនកំពុងតែស្នើទិញកំភ្លើងធំនិងរថក្រោះពីកូរ៉េខាងត្បូងជាពិសេសគឺប្រទេសប៉ូឡូញនិងប្រទេសរូម៉ានីដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនជាមួយគ្រីតនេះពីទីក្រុងមូស្គូណៅវិញអ្នកនាំពាក្យសម្រាប់វិមានក្រំឡាំងឌីមីទ្រីពេឆកូវបានថ្លែងដោយព្រមានថាកូរ៉េខាងត្បូងមិនត្រូវដាក់លក្ខខណ្ឌឲ្យទីក្រុងមូស្គូនោះទេអ្វីដែលកូរ៉េខាងត្បូងកំពុងតែរៀបចំខ្លួនបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនគឺកូរ៉េខាងត្បូងក៏រងការសង្ស័កពីទីក្រុងមូស្គូផងដែរលោកប្រមានថាកូរ៉េខាងត្បូងមិនត្រូវប្រកាន់ចំហដូចនេះទេបើតាមលោកឌីមីទ្រីពេឆកូវអ្នកនាំពាក្យសម្រាប់វិមានក្រំឡាំងបានឲ្យដឹងថារុស្ស៊ីនៅតែរក្សាទំនាក់ទំនងល្អជាមួយនឹងកូរ៉េខាងត្បូងហើយក៏ជាមួយនឹងកូរ៉េខាងជើងផងដែរលោកបញ្ជាក់ថាប្រទេសទាំងពីរនេះនៅតែស្ថិតក្នុងក្រសែភ្នែកនៃទំនាក់ទំនងយុធានៃទំនាក់ទំនងការទូតល្អជាមួយនឹងទីក្រុងមូស្គូតែយ៉ាងណាលោកឌីមីទ្រីពេឆកូវនៅតែមិនបានបញ្ជាក់ថាអ្វីដែរកូរ៉េខាងត្បូងទាមទារឲ្យរុស្ស៊ីនិងកូរ៉េខាងជើងកាត់បន្ថយទំនាក់ទំនងយោធាជាមួយគ្នានេះគឺលោកឌីមីទ្រីពេឆកូវមិនបានឆ្លើយតបនឹងបកស្រាយអ្វីនោះទេគ្រាន់តែព្រមានទៅទីក្រុងស៊ីអ៊ូលថាមិនត្រូវប្រកាន់ចំហសង្ស័កលើទីក្រុងមូស្គូនោះទេចំណែកប្រទេសជប៉ុនវិញក៏ជាផ្នែកមួយនៃការផ្ដល់ជំនួយទៅឲ្យអ៊ុយក្រែនផងដែរជប៉ុនបានបញ្ចេញសាច់ប្រាក់ដើម្បីផ្ដល់ជំនួយទៅឲ្យអ៊ុយក្រែនបន្តិចជាង 7,000 លានដុល្លារសហរដ្ឋអាមេរិកនោះទីបើគិតចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅខែកុម្ភៈឆ្នាំ2022មកនោះប៉ុន្តែជំនួយរបស់ប្រទេសជប៉ុនជាសម្ព័ន្ធភាពអង្គការ NATO សម្ព័ន្ធភាពជាមួយនឹងសហរដ្ឋអាមេរិកនោះគឺជប៉ុនផ្ដល់ជំនួយតែផ្នែកសម្ភារៈសឹកតិចតួចប៉ុណ្ណោះទៅឲ្យអ៊ុយក្រែនមានដូចជាអាវក្រោះមួកការពារគ្រាប់និងថ្នាំពេទ្យផងដែរហើយនឹងជំនួយផ្នែកមនុស្សធម៌ទៅឲ្យអ៊ុយក្រែនកូរ៉េខាងត្បូងក៏ជាប្រទេសផ្ដល់ជំនួយមនុស្សធម៌ទៅឲ្យអ៊ុយក្រែនដូចនឹងជប៉ុនផងដែរគេរំពឹងថាកិច្ចប្រជុំនៃអង្គការយោធា NATO ដែលមានរងនាំប្រទេសរបស់អង្គការនេះជួបប្រជុំគ្នានៅលើទឹកដីនៃសហរដ្ឋអាមេរិកនេះនិងសម្ព័ន្ធភាពរបស់អង្គការ NATO អាចនឹងបង្កើតឲ្យមានការផ្ដល់ជំនួយកញ្ចប់ថ្មីថែមទៀតទៅឲ្យអ៊ុយក្រែនអគ្គលេខាធិការអង្គការយោធា NATO Jens Stoltenberg បានថ្លែងថាប្រទេសបើទោះជាមិនមែនស្ថិតនៅក្នុងក្របខ័ណ្ឌនៃអង្គការយោធា NATO ក៏ដោយក៏អាចមានកាតព្វកិច្ចក្នុងការផ្ដល់អាវុធដល់ជំនួយផ្សេងៗទៅឲ្យអ៊ុយក្រែនផងដែរលោក Jens Stoltenberg ថ្លែងដូចនេះតំណងសម្ដៅទៅលើប្រទេសកូរ៉េខាងត្បូងជប៉ុនអូស្ត្រាលី New Zealand និងប្រទេសផ្សេងៗទៀតប្រទេសសម្ព័ន្ធភាពជាមួយនឹងអ៊ុយក្រែនចាប់តាំងពីអ៊ុយក្រែនផ្ទុះសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅខែកុម្ភៈឆ្នាំ2022មកនោះគឺអ៊ុយក្រែនមានសម្ព័ន្ធភាពផ្នែកយោធាជាមួយខ្លួនរហូតដល់ទៅ53ប្រទេសក្នុងនោះក៏មានកូរ៉េខាងត្បូងជប៉ុននិងអូស្ត្រាលីដែលនៅតំបន់អាស៊ីប៉ាស៊ីហ្វិកផងដែរនេះលោក Jens Stoltenberg បានថ្លែងថាលោកស្វាគមន៍បើកូរ៉េខាងត្បូងបញ្ជូនអាវុធទៅឲ្យប្រទេសអ៊ុយក្រែនលោកបញ្ជាក់ថាបើកូរ៉េខាងជើងគេធ្វើបានឬអីដែលកូរ៉េខាងត្បូងធ្វើមិនបានដូចនេះលោក Jens Stoltenberg សង្ឃឹមថាកូរ៉េខាងត្បូងអាចនឹងធ្វើបានក្នុងការបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនហើយសង្ឃឹមថាកូរ៉េខាងត្បូងអាចនឹងឆ្លើយតបឆាប់ៗនេះក្នុងការបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនតែជាមួយគ្នានេះលោកជុនសុកជុលប្រធានាធិបតីកូរ៉េខាងត្បូងនៅតែបញ្ជាក់ឲ្យដឹងថាលោកមិនទាន់សម្រេចបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែននោះទេគឺកំពុងតែខ្លំមើលថាតើកូរ៉េខាងជើងបន្តបន្ថែមអាវុធទៀតទៅឲ្យរុស្ស៊ីឬក៏យ៉ាងណានោះលោកបញ្ជាក់ថាការបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនគឺអាស្រ័យទៅលើកូរ៉េខាងជើងនោះទេបើតាមដំណឹងមកថាប្រទេសអ៊ុយក្រែនបានទម្លាក់កញ្ចប់ថវិកាដើម្បីស្នើទិញគ្រាប់កំភ្លើងធំពីកូរ៉េខាងត្បូងរួចទៅហើយ។